នេះជាជុំចុងក្រោយនៃកម្មវិធីថតរូបអ្នកឈ្នះគេសើចអញ្ចឹងដែលប្រមូលផ្ដុំដោយមេក្រុមជាច្រើនរូបតើអ្នកគ្រប់គ្រងក្រុមមួយណាចូលធីមស្ដេចហ្គេមគឺដឹងតែឈ្នះរង្វាន់ខប់ៗតែម្ដងបិជិតក្រុមតូចខ្ញុំដេវីក្រុមតូចខ្ញុំគេសើចក្រុមតូចកុំភ្លេចចូលធីមខ្ជូតទឿទាំងអស់គ្នានេះម៉ាក់នេះហ្វាស៊ីបាយសាឡាញ់ឡាំដួយតុកជាន់ធីមប៊ីវ៉ាធីមព្រះរុងក៏ឈ្នះដែរ ចូលរួមលេងកម្មវិធីថតរូបអ្នកឈ្នះគេស្ដាយអញ្ចឹងនៅក្នុងជុំចុងក្រោយបងអស់របស់កាតតឈ្នះកឈ្នះឈ្នះរង្វាន់ជាច្រើនដូចជាទូរស័ព្ទ Oppo Reno 2 រង្វាន់ទូរស័ព្ទ Oppo Reno 2F 6 រង្វាន់និង Smart At Home 20 រង្វាន់ចូលទៅកាន់ពេជ្រពិចិត្រវិសរដេវីតភីរុំស្ដាយហ្គេមប៉ាសេងវីវ៉ា នឹងជួយនៅលើនេះដើម្បីស្វែងយល់ពីរបៀបលេង Smart ជីវិតរស់រវើក